ប្រើដល់ iPhone 17 Pro Max ហើយនៅខូចថ្មទៀតប៉ុន្តែមិនថាអ្នកប្រើប្រាស់ដល់សេរីចុងក្រោយណានោះទេបើទោះបីជាមិនទាន់ដល់អាយុការខូចថ្មក៏ថ្មរបស់វាអាចខូចបានផងដែរដោយសារកត្តាប្រើប្រាស់របស់យើងដូចជាការសាកថ្មបណ្ដាលការប្រើប្រាស់ជាមួយនឹងឆាំងសាកដែលគ្មានគុណភាពនិងកត្តានៃការប្រើប្រាស់ផ្សេងៗដែលធ្វើឲ្យថ្មអាចឆាប់ខូចមុនអាយុកាលបើថ្មមិនសូវកាន់មិនមែនជាបញ្ហាទេតែបើថ្មប៉ោងអាចជាបញ្ហាជាក់ស្ដែងដូចជា iPhone 17 Pro Max បណ្ដាលមានអញ្ចឹងគឺគាត់មានបញ្ហាតាក់ទងជាមួយនឹងការធ្លាក់ភាគរយខ្លាំងហើយថ្មរបស់គាត់គឺមានលក្ខណៈប៉ោងដែលធ្វើឲ្យហើបក្នុងក្រោយហើយនៅពេលដែលជាងបានធ្វើការដោះឆែកពិនិត្យមើលឃើញថាតួរបស់វាក៏មានការកោងផងដែរដូច្នេះហើយតម្រូវឲ្យជាងធ្វើការដោះជាមួយនឹងក្នុងក្រោយចេញដើម្បីធ្វើការពុតតួតម្រង់ឡើងវិញបន្ទាប់មកធ្វើការបិទចូលជាមួយនឹងខ្នងរបស់វាចូលដល់ដើមវិញដែលប្រើប្រាស់ជាមួយនឹង Scotch ជំរាបទឹកដូច Sin Original អញ្ចឹងបន្ទាប់ពីយើងធ្វើការបិទចូលជាមួយនឹងខ្នងរួចរាល់យើងចាប់ផ្ដើមយកថ្មថ្មីដែលដោះចេញពីម៉ាស៊ីន iCloud តែម្ដងដែលជាប្រភេទថ្ម Original ដើមហើយជាងបានយកថ្មនោះដើម្បីធ្វើការតេស្តជាមួយនឹងម៉ាស៊ីនរបស់យើងបន្ទាប់ពីតេស្តឃើញថាថ្មសាកចូលនឹងដំណើរការប្រក្រតីជាងចាប់ផ្ដើមចាប់ថ្មនេះចូលអញ្ចឹងមុននឹងចាប់ចូលមិនភ្លេចទេជាមួយនឹង Scotch ជំរាបទឹកគឺយើងធ្វើការសម្អាត Scotch ចាស់ឲ្យបានស្អាតបិទជាមួយនឹង Scotch ជំរាបទឹកថ្មីដែលមានគុណភាពដូចទៅនឹង Scotch Original ដើមអញ្ចឹងបើលោកអ្នកកំពុងតែប្រើប្រាស់ទូរស័ព្ទដៃមិនថា model ណានោះទេដែលមានបញ្ហាទាក់ទងជាមួយនឹងការខ្សោយថ្មប៉ោងថ្មមិនសូវកាន់សាកថ្មច្រើនដងអ្នកទាំងនេះអាចតាក់ទងមកកាន់ Mobinet បានថ្មនៅ Mobinet មិនថាថ្ម Original ដែលដោះចេញពីម៉ាស៊ីនថ្មថ្មីជាប្រភេទថ្មកៅណាំពែដែលយើងនាំចូលដោយខ្លួនឯងគឺធានាបានជាមួយនឹងគុណភាពនិងការធានាច្បាស់លាស់ជូនដល់អតិថិជនអញ្ចឹងបើបងមានបញ្ហាតាក់ទងជាមួយនឹងការខូចថ្មនៅលើទូរស័ព្ទដៃ tablet ឬក៏នាឡិកាឆ្លាតវៃគ្រប់ model បងអាចតាក់ទងមកកាន់ Mobinet ឥឡូវនេះបានពួកយើងមានតម្លៃពិសេសជូន